ចារ្យ5យ៉ាងពីខ្ទឹមខ្មៅដែលលោកអ្នកមិនដែលដឹងចាប់តាំងពីសម័យបុរាណខ្ទឹមត្រូវបានប្រើសម្រាប់ចម្អិនអាហារនិងជាធាតុផ្សំក្នុងឱសថដើម្បីព្យាបាលប៉ុន្តែជាមួយនឹងខ្ទឹមខ្មៅតែយ៉ាងម៉េចវិញអ្នកគ្រប់គ្នាប្រហែលជាផ្លែជាមួយពាក្យពីរម៉ាត់នេះខ្ទឹមខ្មៅនិងមានចម្ងល់ថាតើវាគឺជាការពិតដែរឬទេដែលថាខ្ទឹមខ្មៅត្រូវបានប្រើជាឱសថដែលមនុស្សជាច្រើនបាននិយាយនោះខ្ទឹមខ្មៅត្រូវបានរកឃើញដោយជនជាតិកូរ៉េខាងត្បូងគឺលោកគីមស្កុតនៅដើមឆ្នាំ2004ខ្ទឹមខ្មៅបានក្លាយជាឱសថដ៏អស្ចារ្យនិងពេញនិយមនៅអាមេរិកកូរ៉េជប៉ុនចិនហើយណាស់ជាដើមតាមរយៈការរកឃើញនេះបានឲ្យដឹងថាខ្ទឹមខ្មៅមានអត្ថប្រយោជន៍ដូចជាទី1ខ្ទឹមខ្មៅការពារការកើតជំងឺមហារីកជំងឺមហារីកជាជំងឺធ្ងន់ធ្ងរនិងពិបាកព្យាបាលខ្លាំងណាស់ដូច្នេះការបង្ការគឺជាវិធីល្អបំផុតខ្ទឹមខ្មៅត្រូវបានគេដឹងថាមានផ្ទុកសារធាតុប្រឆាំងអុកស៊ីតកម្មខ្ពស់ការពារភ្នាក់កោសិកាបង្ការភាពស៊ាំរាងកោសិកាមហារីកប៉ុន្តែអ្នកជំនាញការបរិភោគខ្ទឹមខ្មៅពីទៅ3កំពឹសជារៀងរាល់ថ្ងៃគឺជាវិធីល្អបំផុតអាចការពារអ្នកពីជំងឺច្រើនមុខជាពិសេសជំងឺមហារីកទី2ខ្ទឹមខ្មៅប្រឆាំងការកើតជំងឺទឹកនោមផ្អែមជំងឺទឹកនោមផ្អែមគឺជាផ្នែកមួយនៃមូលហេតុចម្បងនៃការកើតជំងឺជាច្រើនជាពិសេសជំងឺសរសៃឈាមបេះដូងជំងឺដាច់សរសៃឈាមខួរក្បាលខ្វាក់ជំងឺខ្សោយតម្រងនោមបន្ថែមទៅលើការការពារជំងឺទឹកនោមផ្អែមសាមញ្ញដូចជាការសម្រកទឹកនោមញ៉ាំបន្លែបៃតងកម្រិតទទួលទានអាហារផ្អែមឥឡូវនេះយើងនឹងមានឱសថមួយប្រភេទបន្ថែមទៀតគឺខ្ទឹមខ្មៅក្នុងការទប់ស្កាត់និងប្រយុទ្ធប្រឆាំងនឹងជំងឺនេះទី3ខ្ទឹមខ្មៅប្រឆាំងនឹងភាពចាស់សញ្ញានៃភាពចាស់គឺមានការព្រួយបារម្ភជាអចិន្ត្រៃយ៍របស់ស្ត្រីការជ្រួញបែរណាស់ឲ្យខ្មៅប្រែសម្បល់ស្បែកសុទ្ធតែជាសញ្ញានៃភាពចាស់ចំពោះស្ត្រីខ្ទឹមខ្មៅមានផ្ទុកប្រូតេអ៊ីនវីតាមីននិងសារធាតុរ៉ែអាចពន្យឺតរាងកាយកុំឲ្យឆាប់ចាស់និងមានអាយុវែងទី4ខ្ទឹមខ្មៅល្អសម្រាប់ស្ត្រីមានផ្ទៃពោះខ្ទឹមខ្មៅបន្តពីផ្អាប់ទៅគឺគ្មានក្លិនហាងនិងហើរដូចមុនទេដែលល្អសម្រាប់ស្ត្រីមានផ្ទៃពោះខ្ទឹមខ្មៅជួយគ្រប់គ្រងការរំលាយអាហារគេងលក់ស្រួលធ្វើឲ្យប្រសើរឡើងនូវភាពសុខរាងកាយនិងបន្ថយហានិភ័យនៃការឡើងសម្ពាធឈាមខ្ពស់ចំណុចទី5ខ្ទឹមខ្មៅល្អសម្រាប់មនុស្សចាស់នៅក្នុងខ្ទឹមខ្មៅមានសារធាតុអូសថជាច្រើននិងអាស៊ីតអាមីណូជួយគ្រប់គ្រងដល់សុខភាពរបស់មនុស្សចាស់បានសារធាតុក្នុងខ្ទឹមខ្មៅជួយប្រឆាំងនឹងមេរោគពង្រឹងភាពចុះខ្សោយចំពោះមនុស្សពេញចំណាស់ជួយទប់ស្កាត់ជំងឺខ្សោយបេះដូងឈ